បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលនេះដែរខ្ញុំលើកយកព័ត៌មានមកថ្មីថ្មីមកជម្រាបជូនដែលមានចំណងជើងថាអញមិនចឹងទៅវិញថ្ងៃស្អីរៀបការហើយបែរជាមានរៀបអ្នកបានទេទៅលោកហេងឡុងយំឡាំប៉ាថាខ្លួនជាប្រពន្ធលោកផែសវណ្ណរិទ្ធបាទប្រិយមិត្តទាំងអស់គ្នាមុននឹងចូលស្ដាប់ព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតបាទនៅមុននេះបន្តិចលោកហេងឡុងប្រធានក្រុមប្រឹក្សាអភិបាលសមាគមសិល្បៈខ្មែរបានមានការបង្ហោះនៅឃ្លីបវីដេអូមួយដែលមានមនុស្សស្រីម្នាក់បានទួយតេទូរស័ព្ទមកកាន់លោកនិងបានអះអាងថាខ្លួនជាប្រពន្ធរបស់លោកផែសវណ្ណរិទ្ធដោយក្នុងនោះលោកបានមានការរៀបរាប់ទៅលើបណ្ដាញសង្គម Facebook ថាអ្នកសិល្បៈម្នាក់បានអះអាងថាខ្លួនជាប្រពន្ធរបស់លោកផែសវណ្ណរិទ្ធដែលត្រូវជាស្វាមីរៀបការជាមួយនឹងធីសវណ្ណថាបានរស់នៅជាមួយគ្នាអស់រយៈពេលជិត10ឆ្នាំមកហើយបានទូរស័ព្ទមកប្តឹងខ្ញុំដើម្បីឲ្យជួយរកយុត្តិធម៌តើរឿងពិតយ៉ាងណាសូមបងប្អូនមើលវីដេអូខាងក្រោមទាំងអស់គ្នាបាទតាមសម្ដីរបស់សន្តានាក្នុងវីដេអូឃ្លីបមួយនេះលោកហេងឡុងក៏បានផ្ដល់ជោបល់ទៅកាន់ស្ត្រីរូបនេះត្រូវបានមៀបផ្ោះតាំងបញ្ជាក់ឲ្យច្បាស់មុននឹងចោទប្រកាន់ចំពោះនារីម្នាក់ហើយលោកសន្យានឹងជួយរកយុត្តិធម៌ប្រសិនបើរឿងនេះជាការពិតនោះតែបើសារដោយសារលោកកំពុងមានការកិច្ចការរវល់ការងារចុះតាមខេត្តប៉ុន្មានថ្ងៃលោកក៏បានស្នើឲ្យស្ត្រីរូបនេះព្យាយាមទប់អារម្មណ៍បន្តិចសិនបើយើងក្រឡេកទៅមើលពីមតិយោបល់របស់ប្រិមិត្តក្នុងបណ្ដាញសង្គម Facebook ឯណោះវិញគឺភាគច្រើនបានមានការលើកឡើងស្រដៀងគ្នាថាលោកផែសវណ្ណរិទ្ធនិងកញ្ញាធីសវណ្ណថាបានមានការទំនាក់ទំនងស្នេហាជាមួយគ្នាអស់រយៈពេលជាឆ្នាំមកហើយហើយថែមទាំងបើកចំហជាសាធារណៈទៀតផងបាទឥឡូវនេះបានមានស្ត្រីម្នាក់បាទតេមកលថាលោកផែសវណ្ណរិទ្ធជាប្តីរបស់គេបាទឥឡូវនេះលោកសវណ្ណរិទ្ធបានបរៀបការជាមួយកញ្ញាធីសវណ្ណថាទៅវិញបាទបាទរឿងនេះទៅជាយ៉ាងណាបាទប្រិមិត្តរងចាំតាមដានទាំងអស់គ្នាបាទនៅភាគក្រោយទៀតបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានមកសូមអរគុណនិងសូមជម្រាបលា